សឲ្យកីឡាករលេខ15វាយទៅចាប់សក់របស់ហើយចាប់សក់របស់ហើយមុនយកមកបានចេញក្រៅអាយយបានលេហើយបាទទីបំផុតបាត់ដងការខេត្តកោះកុងធ្វើបានហើយបងប្អូនយើងបាទហើយបើចាញ់ទៀតចាប់ហើយបាទអត់បានឆ្លងចាប់ហើយបាទអត់ទៀតចាប់ហើយបាទអត់បានឆ្លងទៅវគ្គទៀតនេះសួរតាទៅណាបាទសុករដូបាទទៅអត់រួចទេបាទបាំងគេធំធំណាបាទសុករដូឆ្ងល់ផ្ទះស្នាមតបាទមកឲ្យពីបាទនេះមកជោគញ៉ាំបាទលីប្រូបាទគាត់គាត់រ៉ាពីតមួយបាទនេះអ៊ូយបាទនេះត្រូវតាណាបាញ់បងប្អូនយើងបាទលេងឲ្យកីឡាករលេខ20បាទដៃអ្នកប៉ាសឺរបស់ស្តង់ការខេត្តបាទកោះកុងណៅយើងឥឡូវនេះទស្សនាជាបន្តទៀតត្រៀមសុវត្ថិទៅឲ្យពីបាទកងពលអន្តរាគមលេខ3បាទសម្រាប់បន្ទូបងប្អូនយើងបាទ10ទល់នឹង11បាទកងពល10 10រីឯស្នងការនគរបាលខេត្តកោះកុង11បងប្អូនយើងគណៈពេលនេះបន្ទូបាទ12ទល់នឹង10មកឲ្យពីបាទអើអត់យកបងប្អូនយើងបាទលេងហើយបាទកងពលអន្តរាគមលេខ3បាទពីក្រាន់គឺអត់ប្រចាំគ្នាអត់ទៅយកបាល់លេងបងប្អូនយើងបាល់លេងហើយគណៈពេលនេះបន្ទូ13ទល់នឹង10ឥឡូវមកទៀតឲ្យពីបាទលីសីហាបាទណែអត់អីបឆោតមួយបាទមិនចៃជាប់បាំងណែនអើយបាទជាប់បាំងដែរប៉ុន្តែបាល់ចេញក្រៅណាមកយើងបាទលេខផ្ទះស្ដាមបន្តបាទសម្រាប់បន្ទូ11ទល់នឹង13ឥឡូវទៅឲ្យពីសាមិតបាទចូលត្រង់បាលីសីហាស្អាតណាស់បាទសឲ្យកន្លងកលេខ11អត់ជាស្រីបាទកន្លងកលេខ4គឺបាទស្មាលែវបាទហើយវាយចូលទៅបាទអត់បាទចូលបានវិញពីខាងស្តង់ការណែបឆោតមួយបាទចូលបានវិញអត់អាយ៉ាអូឥឡូវនេះប៉ាសឲ្យសុករដូសុករដូអែណាស់បាទសុករដូហើយឥឡូវនេះបន្ទូឡើងហើយបាទ12ទល់នឹង13ឥឡូវនេះផ្ទះស្ដាមបន្តទៀតទៅឲ្យពីសាប៊ីតបាទសាប៊ីតទៅហើយបាទនេះចូលតំណក់ឲ្យយល់ល្អមែនទែននេះប៉ាសឲ្យបាទបឆោតមួយបាទនេះវាយចូលបាំងណែនព្រោះតាទៅណាបងយើងមកលេហើយអីអើយហើយឥឡូវនេះបន្ទូបានមកខាងបាទកងពលអន្តរាគមលេខ3ហើយបន្ទូ13ស្មើបាទស្រួលលេងហើយសម្រាប់សាច់ទី3នេះទស្សនាជាបន្តទៀតទ្រីសុវត្ថិទៅឲ្យពីសាមិតបាទណែចេញក្រៅបាត់ទៀតហើយបាទសាមិតអូយបាទសាមិតភាគច្រើនគឺខូចសេវាច្រើនមែនទែនហើយឥឡូវនេះបន្ទូបាទ14ទល់នឹង13ឥឡូវនេះទស្សនាបន្តមកឲ្យពីបាទស្មានแล้วបាទណែចេញក្រៅដូចគ្នាអីយ៉ាហើយឥឡូវនេះបន្ទូបាទ14ស្មើទស្សនាបន្តទ្រីសុវត្ថិទៅឲ្យពីសុករដូហៅហើយជោគញ៉ាំបាទលីប្រូស្អាតណាស់ណែបញ្ឆោតមួយវិញវិញអូយសាមិតបាទសាមិតដឹកខ្យល់បាល់ដែរប៉ុន្តែយកអត់បានមុនយើងដោយសារតែបាល់នេះធ្ងន់ពេកឥឡូវនេះបន្ទូបានទៅខាងស្នងការខេត្តកោះកុងហើយបន្ទូ15ទល់នឹង14ឥឡូវនេះទស្សនាជាបន្តទៀតមកឲ្យហើហើបាជោកញ៉ាំបាទសាមិតអត់អីបាទអាយ៉ាកុសលកុសល5ចែកទេបាទណែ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 សល់ហើយហើយបាទក្រុមនេះបងប្អូនយើងល្អណាស់បាទកុសលយ៉ាយ៉ាសុករដូថាល្អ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 បាទឥឡូវនេះបន្ទូបាទ15ស្មើបាទស្រួលលេងទៀតហើយបាទសម្រាប់សិចទី3យ៉ាស្ដាំតត្រៀមសវត្ថទៅឲ្យពីកុសលជោគញ៉ាំកីឡាករលេខ8បាទណែអីអើយបាទល្អហើយកល្អយ៉ាងនេះឥឡូវនេះបន្ទូ16ទល់នឹង15យ៉ាស្ដាំតត្រៀមសវត្ថមកឲ្យពីស្នងការខេត្តកោះកុងបាទនេះបឆោតមួយបាទអត់អីបាទនេះជាមួយអឺត្រូវត្រូវអត់អីនេះយកបានវិញអីយអត់យកបានពីខាងសុរដូវិញតែបឆោតមួយបាទដកបានវិញនេះបាសាឲ្យកីឡាករលេខ15លេខ15ប្រើបច្ចេកទេសចុងក្រោយបាទនេះដៃអត់បងប្អូនយើងបាទដៃអត់អាយ៉ាយ៉ាបាទសីហារួមហើយឈើឈើថាអត់ដៃទេអាយយបាទលេហើយបាទលីសីហាគណៈពេលនេះបន្ទូ17ទល់នឹង15ឥឡូវនេះមកទីរៃពីស្នងខាកែកកកុងចូលថ្នាក់បាសុករដូស្អាតណាស់បាទសឲ្យកីឡាករលេខ15វិញណែបាទវាយកដៃមិនដៃឥឡូវនេះដាក់មើលមុនយើងបានលេហើយឥឡូវនេះចាស់ស្ដាជាបន្តបាទទៅឲ្យពីដៃប៉ាសឺទី2របស់ស្នងការអាយ៉ាបោះកពលធម្មរបែអាយយកមកមកអូយបាទបាល់ចំបាទហើយបាទចូលឥឡូវនេះបន្ទូ18ទល់នឹង16បាទហើយទស្សនាបន្តទៀតត្រៀមសវំមកពីស្នងការខេត្តកោះកុងបាទនេះចុះទៅបាទសុករដូល្អមែនតើណែអាយយប្រឆាត់មួយបាទដាក់មួយអើយយកតណាស់យើងបាទគ្រប់នេះបាទអែមណាស់គណៈពេលនេះបន្ទូបាទ17ទល់នឹង18លើទៅទៀតស្នងការពីកោពលអន្តរាគមលេខ3បាទស៊ីសេវាមកគ្រប់ហើយណែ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 ហើយលើនេះបន្ទូ18ស្មើបាទស្រួលលេងវិញទៀតហើយណាយើងបាទមានទឹកមាត់លេបខ្លះខ្លះវិញហើយឥឡូវនេះផ្ទះស្ដាំតទៀតទៅហើយពីកងពលអន្តរាគមលេខ3បាទចុះត្របាទលីប្រូស្អាតមែនតើបឆោតមួយកាវិញអើយវាយទូបាំងអូយបាទបំបែកបាំងចេញទៅក្រៅបាទហើយបាទស្ដាយមែនតើឥឡូវនេះបន្ទូបានទៅខាងបាទ ស្នងការនគរបាលខេត្តកោះកុងបារៃបន្ទុក19-18តែស្ដាមបន្តត្រៀមសម្រាប់មកពីក្លាកលេខ8របស់ស្នងការខេត្តកោះកុងចូលឋានៈបាទហើយយ៉ានេះបញ្ឆោតមួយអើយទៅណាសាមិតមកក្រុមនេះបងប្អូនយើងបានណែនហើយលើនេះបន្ទុកឡើងបានហើយ20-18ប្រទេសសាជាបន្តទៀតត្រៀមសម្រាប់មកពីស្នងការខេត្តកោះកុងមកឲ្យចូលតំណក់បាក់ក្លាកលេខ15របស់កំពតវៃរ៉ាពីតអើយរ៉ាពីតតម្រងកាយណាបាទអេមែនទេឥឡូវនេះបន្ទុក19-20នៅត្រៀមសម្បត្តិទៅពីតារារិទ្ធប្រពន្ធយើងពីខាងកងពលអន្តរកម្មលេខ3ជោគញ៉ាំបាទលីសេហាស្អាតណាស់ណែអើយលីសេហាវៃអាយ៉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 ាបាទបាល់លេខចេញក្រៅប្រពន្ធយើងប៉ុន្តែអាញាកណ្ដាលដូចជាឲ្យបន្ទុកទៅខាងណាបាទអាយ៉ាឥឡូវយ៉ាងមិនបាទអើយ៉ាឥឡូវនេះបាទខូចគ្រូប្រវត្តិសូមឆែកកាមេរ៉ាសិនអូបាល់នេះប្រពន្ធយើងណាបាទចូលបាទចូលក្នុងខ្សែប្រពន្ធយើងឥឡូវនេះបន្ទុកបាននៅខាងស្នងការខេត្តបាទកោះកុងបាត់ជាដែរបន្ទុក21-19ហើយឥឡូវនេះរៀមសវ៉ាំមកទៀតហើយពីលីសៃហាឥឡូវនេះមកហើយពីលីសៃហាមកហើយបាទនេះចូលកញ្ញាំបាលីប្រូល្អមែនតើណែបញ្ឆោតមួយបើអត់អីដាក់ឲ្យរ៉ាស៊ីតទៅជាប់បាំងណែនសាមិតដាក់ណែនដាក់ណែនហើយបងប្អូនយើងបានលេងហើយឥឡូវនេះបន្ទូ22បាត់ហើយ22-19បាទសម្រាប់សិចទី3នេះឥឡូវនេះសូមសម្រាប់ដកស្រង់បច្ចេកទេសឬក៏មិនអូអត់ទេបាទសូមដូរបាទខាងស្នងការខេត្តកោះកុងសូមដូរកីឡាករលេខ25ចេញដាក់កីឡាករលេខ10បាទឥឡូវនេះសម្រាប់ប្រយមួយបាទសម្រាប់ដកស្រង់បច្ចេកទេសប្រយបាទយ៉ាងម៉េចយ៉ាងម៉ាកងពលអន្តរាគមលេខ3បាទ3សិចទល់នឹង0ឬក៏យ៉ាងម៉េចបាទដោយសារតែខាងស្នងការខេត្តកោះកុងនោះគេលេងត្រូវរើគ្នាណាស់ណាយើងបានលេងហើយបាទទាំងបាំងទាំងម៉ាត់មកចប់ហើយវាជាពិសេសខ្សែប្រយុទ្ធដល់បុតស្រួចគឺបាលីសីហាហើយនិងស្វាត់លេវហើយឥឡូវនេះផ្ទះស្ដាំបន្តទៀតមកហើយពីបាលីសីហាចូលថ្នាក់បាលីប្រូល្អមែនតើណាបាសាអើយបាទសុករដូសុករដូវាយចូលថ្នាក់ស្អាតមែនតើបាទបញ្ចូលវិញបាទលើយកបានខាងកងពលអន្តរកម្មលេខ3វិញណែបាសាសុករដូដល់សុករដូវាយទេចេញក្រៅបានហើយសុករដូអើយឥឡូវនេះបន្ទូបាន23-19បានហើយឥឡូវនេះឱកាសសិចព្រាញ់ពីខាងបាទស្ដងការខេត្តកោះកុងមកឲ្យពីលីសីហាហាចុតដល់បាលីប្រូឬមកវិញបាទសាមិតដកកែឲ្យបាទសុករដូអែមណាបាទសុករដូបាទក្រុមនេះឥឡូវនេះបន្ទូឡើងហើយ20-23ឥឡូវនេះឱកាសតាមពីខាងបាទសាមិតទៅហើយបាទមានតែបដូរទេបាទទៅឲ្យពីសាមិតទៅឲ្យមែនបាទបដូរមែនបដូរមែនឥឡូវនេះស៊ីសេវាបាទក្រុមហើយអីអុយឥឡូវនេះបន្ទូ21-23ឥឡូវនេះទៅទៀតហើយពីសាមិតបដូរហើយបាទនេះទោតដល់បាលីសីហាស្អាតណាស់ហើយស្វាត់លែវវៃនេះអូយបាទបំបែកបាំងចេញទៅក្រៅបាទហើយឥឡូវនេះបន្ទូ24បាទសិចពាញ់បានទៅខាងបាទស្តការខេត្តកោះកុងបាទហើយសម្រាប់សិចទី3បាទ24-21ហើយឥឡូវនេះឱកាសផ្ដាច់មកពីស្នងការខេត្តកោះកុងបាទចុះតបាទអីអុយបាទអត់អីណែប៉ាសើឲ្យក្លាកលេខ15វៃនេះចាប់សាប់របស់ហើយចាប់សាប់របស់ហើយមួយយកមកបានចេញក្រៅអីអុយបានលេហើយបាទទីបំផុតបាទស្នងការខេត្តកោះកុងធ្វើបានអើយបងប្អូនយើងបាទសម្រាប់សិចទី3នេះបាទជ័យជំនះហើយបន្ទូ25-21បងប្អូនយើងបាទហើយក៏សោកស្ដាយក៏ស្នងការសោកស្ដាយកងពលអន្តរកម្មលេខ3ផងបងប្អូនយើងតែធ្វើមិនបានសម្រេចទេបង